បាទអរគុណអញ្ចឹងយើងត្រៀមក្នុងការទទួលប្រាក់បន្ទូលសូមទៀងហើយរៀបចំមើលអំពីយើងអញ្ចឹងដូចរាល់ដងមុនពេលដែលចាប់ផ្ដើមមេរៀនតែតែមានសំណួរគន្លឹះមួយសម្រាប់សួរសំណួរថ្ងៃនេះចង់សួរថាតើបងប្អូនទាំងអស់គ្នាធ្លាប់ទាស់តែងគ្នាជាមួយនឹងអ្នកណាពីមុនមកមានធ្លាប់ទាស់តែងរឿងជាមួយអ្នកណាឬក៏ធ្លាប់ទាស់តែងជាមួយមិត្តភ័ក្តិនៅសាលាឬក៏យ៉ាងម៉េចដែរអីចឹងមានអីមានអត់នេះធ្លាប់វិញ្ញាណធ្លាប់អត់ធ្លាប់ដែរធ្លាប់ដែរសិតតែធ្លាប់ណោះធ្លាប់ខ្ញុំជឿជាក់ថាពាក្យច្រើនយើងធ្លាប់ទាំងអស់គ្នាអញ្ចឹងថាតើនៅពេលដែលយើងមានបញ្ហាតើយើងគិតយ៉ាងម៉េចនៅពេលដែលយើងទាស់តែងគ្នាអញ្ចឹងក្នុងចិត្តយើងគិតយ៉ាងម៉េចយើងក៏យើងខឹងយើងអន់ចិត្តឬក៏យើងដោះស្រាយយ៉ាងម៉េចអញ្ចឹងត្រឡប់មកវិញថាយើងពេលខ្លះវិធីសាស្ត្រវាមានច្រើនហើយយើងមិនបាច់និយាយទេព្រោះថាយើងគិតមើលយើងដឹងថាតាមសាច់ឈាមយើងមិនអាចទប់កំហឹងបានទេនៅពេលដែលយើងខឹងពេលដែលយើងឆ្លោះគ្នាអីចឹងអញ្ចឹងក្នុងប្រាប់បន្ទូលថ្ងៃនេះចង់លើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាថានៅពេលដែលព្រះអង្គគង់នៅជាមួយយើងតើព្រះអង្គបង្រៀនយើងថាយ៉ាងម៉េចតើព្រះបន្ទូលនៅថ្ងៃនេះបង្រៀនយើងថាយ៉ាងម៉េចនៅពេលដែលយើងទទួលបាននៅទំនាស់ឬក៏ការទាស់តែងហ្នឹងអញ្ចឹងសូមមើលទៅក្នុងគម្ពីររ៉ូមជំពូក8យើងនឹងអានម្ដង3ខពីខ31ដល់ខ33ដូច្នេះយើងនឹងថ្លែងប្រាប់ពីសេចក្តីទាំងនេះថាដូចម្ដេចបើសិនជាព្រះកាន់ខាងយើងតើអ្នកណាអាចទាស់នឹងយើងបានឯព្រះអង្គដែលមិនបានសំចៃទុកនៅព្រះរាជបុត្រាទ្រង់បង្កើតគឺបានបញ្ជូនទ្រង់ទៅជំនួសយើងរាល់គ្នានោះតើមានទំនងអ្វីឲ្យទ្រង់មិនប្រទានគ្រប់ទាំងអស់មកយើងជាមួយនឹងព្រះរាជបុត្រាទ្រង់នោះផងតើអ្នកណានឹងចោទប្តឹងពីពួករើសតាំងរបស់ព្រះបានត្បិតគឺជាព្រះហើយដែលទ្រង់រាប់គេជាសុចរិតបាទដល់ពេលអានហើយមានអារម្មណ៍ថាម៉េចដល់ពេលអានគម្ពីរហ្នឹងហើយមានអារម្មណ៍ថាម៉េចពេលស្ដាប់គម្ពីរហ្នឹងហើយមានអារម្មណ៍ថាយើងថាព្រះអង្គចង់មានបន្ទូលអីមកកាន់យើងពីសេចក្តីទំនាស់ពីការទាស់តែងហ្នឹងមានអ្នកណាមានមតិយោបល់អីមុននឹងបងពយល់មួយព្រោះមេរៀនថ្ងៃនេះខ្លីឯងអញ្ចឹងចង់ឲ្យបងប្អូនរៀនក្នុងការស្វែងយល់ឲ្យបញ្ចេញប្រាជ្ញារបស់ខ្លួនឯងដែលព្រះអង្គប្រទានឲ្យស្វែងយល់មកដូច្នេះយើងនឹងថ្លែងប្រាប់ពីសេចក្តីទាំងនោះថាដូចម្ដេចបើសិនជាព្រះកាន់ខាងយើងតើអ្នកណាអាចទាស់នឹងយើងបានហ្នឹងហើយចង់បានន័យថាម៉េចអូនយល់ថាម៉េចពាក្យហ្នឹងហើយបើសិនជាព្រះកាន់ខាងខ្ញុំតើអ្នកណាទាស់អញ្ចឹងដល់ពេលអូនទាស់គ្នាអូនគិតថាម៉េចពេលព្រះអង្គកាន់ខាងយើងយ៉ាងម៉េចយើងត្រូវតបតទៅគេវិញយ៉ាងម៉េចឬក៏យើងត្រូវធ្វើយ៉ាងម៉េចយើងអានពាក្យនេះទៅបែរជាមានទំនុកចិត្តណាជឿអត់ថាព្រះអង្គនៅជាមួយយើងអញ្ចឹងយើងមិនខ្លាចទេមានបញ្ហាអីយើងគួរតែតតាំងជាមួយគេដោយផ្នែកសាច់ឈាមវិញឬមិនគេវាយយើងវាយគេវិញឬគេខឹងយើងខឹងគេវិញគេប្តឹងយើងប្តឹងគេវិញឬយ៉ាងម៉េចមុនគេយើងត្រូវពឹងទៅលើអ្នកណាហើយយើងពឹងលើព្រះហើយយើងត្រូវធ្វើម៉េចអធិដ្ឋានឲ្យធ្វើយ៉ាងម៉េចរកដំណោះស្រាយយ៉ាងម៉េចឧទាហរណ៍ឥឡូវមិត្តភ័ក្តិជ្រុលដៃវាយអូនឬក៏មិត្តភ័ក្តិយល់របស់អូនអញ្ចឹងទី1អូនអធិដ្ឋានទៅកាន់ព្រះអង្គហើយទី2អូនត្រូវធ្វើម៉េចដោះស្រាយដោយយ៉ាងម៉េចយើងធ្វើម៉េចនៅសាលាមានអ្នកណាយើងសួររហេតុផលឬក៏យើងទៅប្រាប់គ្រូមែនទេថាអ្នកគ្រូលោកគ្រូឥឡូវខ្ញុំមានបញ្ហាអញ្ចឹងតើ
លោកគ្រូអ្នកគ្រូដោះស្រាយយ៉ាងម៉េចឬក៏សួរមិត្តភ័ក្តិយើងថាហេតុអីក៏យករបស់យើងអីចឹងទៅហ្នឹងអញ្ចឹងព្រះអង្គចង់ផ្ដល់ទំនុកចិត្តឲ្យយើងថានៅពេលដែលយើងមានបញ្ហាទី1គឺយើងទូទៅកាន់ព្រះអង្គកុំភ័យនៅក្នុងការទូទៅកាន់ព្រះអង្គមិនថាបញ្ហាជាមួយនឹងមិត្តភ័ក្តិឬក៏បងប្អូនក្នុងក្រុមគ្រួសារឬក៏បញ្ហាជីវិតក៏ដោយឬក៏បញ្ហាដែលធ្វើឲ្យយើងពេលខ្លះបញ្ហាចូលមកដល់ភ្លាមផ្ទួនធ្វើឲ្យយើងអស់សង្ឃឹមធ្វើឲ្យយើងបាក់ទឹកចិត្តថាតើយើងគួរទៅផ្លូវណាទៀតតើយើងគួរធ្វើយ៉ាងម៉េចទៀតខ្ញុំឧទាហរណ៍ជាក់ស្ដែងចុះប៉ាវិចារាគាត់កំពុងតែឈឺហើយម៉ាក់វិចារាត្រូវនៅកំដរប៉ាអញ្ចឹងវិចារាត្រូវរៀនផងមើលប្អូនផងត្រូវធ្វើកិច្ចការងារផ្ទះទៀតអញ្ចឹងបងដឹងថាពេលហ្នឹងអារម្មណ៍របស់វិចារានឹងតានតឹងនឹងមានអារម្មណ៍ថាតើគួរតែធ្វើអីបន្តទៀតប៉ុន្តែពេលដែលអូនស្ដាប់ព្រះបន្ទូលពេលដែលអូនដឹងថាព្រះអង្គគង់នៅជាមួយអូនរៀនអធិដ្ឋានព្យាយាមអធិដ្ឋានហើយនឹងបានធូរចិត្តនៅពេលដែលទូទៅកាន់ព្រះអង្គយើងទាំងអស់គ្នាក៏ដូចគ្នាដែរនៅពេលដែលយើងមានបញ្ហាយើងចូលទៅអគិព្រះតាមរយៈការអធិដ្ឋានអញ្ចឹងបានលើកទឹកចិត្តថាចង់ឲ្យទាំងអស់គ្នារៀនអធិដ្ឋានទោះបីខ្លីមួយម៉ាត់ពីរម៉ាត់ក៏ដោយយើងត្រូវរៀនទូទៅកាន់ព្រះអង្គតាមអ្វីដែលយើងអាចនិយាយទៅកាន់ព្រះអង្គបានបន្តទៀតព្រះអង្គប្រទានព្រះរាជបុត្រាសម្រាប់សង្គ្រោះអស់អ្នកណាដែលជឿព្រះអង្គអញ្ចឹងមិនមែនគ្រាន់តែយើងស្ដាប់ព្រះបន្ទូលហើយចប់នោះទេយើងត្រូវតែពិចារណាហើយយើងត្រូវតែសម្រេចចិត្តថាតើយើងគួរតែនៅឆ្ងាយពីព្រះឬក៏យើងគួរតែចូលទៅចិត្តព្រះអញ្ចឹងនៅពេលដែលយើងទទួលយកព្រះអង្គយើងផ្លាស់ប្រែចិត្តហើយទទួលស្គាល់ថាខ្លួនឯងមានបាបហើយយើងទទួលយកព្រះអង្គជាព្រះសង្គ្រោះយើងនឹងទទួលបានការសង្គ្រោះសុវត្ថិភាពនៃបល្ល័ង្កវិញ្ញាណខ្ញុំតែនិយាយម្ដងហើយម្ដងទៀតព្រោះមិនមែនជាការបង្ខំទេប៉ុន្តែវាជាការរំលឹកដែរថាយើងទាំងអស់គ្នាត្រូវការសុវត្ថិភាពផ្នែកបល្ល័ង្កវិញ្ញាណអញ្ចឹងយើងពិចារណានៅកូពីនេះហើយព្រះបន្ទូលសន្យារបស់ព្រះអង្គកាលពីយើងរៀនកាលពីខ្ញុំបរៀនលើកមុនក៏មានច្រើនចំណុចដែរថាព្រះអង្គគង់នៅជាមួយយើងព្រះអង្គផ្គត់ផ្គង់ព្រះអង្គដោះស្រាយឲ្យយើងជាច្រើនការដែលយើងទូលសូមក៏ព្រះអង្គឆ្លើយតបប្រហែលជាមេរៀនស្តៀងគ្នាប៉ុន្តែខ្ញុំចង់រំលឹកហើយនឹងនៅតែបន្តលើកទឹកចិត្តដល់បងប្អូនពិសេសបងប្អូនដែរកំពុងតែរៀនកំពុងតែយល់ហើយស្ដាប់នៅព្រះបន្ទូលនឹងឯងខ្ញុំមិនចង់និយាយជ្រៅពេកហើយក៏មិនចង់ច្រើនពេកដែរសំខាន់ឲ្យតែខ្លីៗឲ្យបងប្អូនយល់បានច្រើនហើយបន្តមកទៀតយើងដឹងថានៅពេលដែលយើងកក់ក្ដៅហើយមានសុវត្ថិភាពយើងអស់ភាពភ័យព្រួយឯងធម្មតាឧទាហរណ៍យើងមានបញ្ហានៅសាលាតែយើងបានមកដល់ផ្ទះដោយសុវត្ថិភាពយើងបានទទួលការលើកទឹកចិត្តពីឪពុកម្ដាយយើងទទួលបានការមើលថែភាពកក់ក្ដៅពីពួកគាត់ឬក៏មានភាពលើកទឹកចិត្តពីពួកគាត់យើងធូរចិត្តហើយអញ្ចឹងព្រះអង្គដូចគ្នាព្រះអង្គចង់ឲ្យយើងទទួលបានការលើកទឹកចិត្តអំពីព្រះបន្ទូលរបស់ព្រះនៅពេលដែលយើងអានព្រះគម្ពីរនៅពេលដែលយើងចំណាយពេលរៀនព្រះគម្ពីរខ្ញុំតែងតែនឹកចាំថ្ងៃនេះសូមលើកពីម៉ាក់តិចចុះខ្ញុំតែងតែនឹកចាំនៅពេលដែលខ្ញុំទៅរៀនកាលហ្នឹងមួយថ្នាក់ហ្នឹងភាគច្រើនសិតតែមិត្តភ័ក្តិឯងប៉ុន្តែក៏មានអ្នកធ្វើបាបម្នាក់ពីរនាក់ដែរស្រាប់តែគេធ្វើបាបខ្ញុំអញ្ចឹងទៅខ្ញុំរត់ទៅប្រាប់គ្រូអត់កើតទេអញ្ចឹងពេលដែលម៉ាក់មកខ្ញុំមិនមែនថាទូពិតអីទេគ្រាន់តែប្រាប់អំពីកិច្ចការដែលកើតឡើងប៉ុន្តែពេលនោះម៉ាក់លើកទឹកចិត្តថាមិនអីទេហើយម៉ាក់ក៏ទៅសួរនាំពីមិត្តភ័ក្តិដែលធ្វើបាបខ្ញុំហ្នឹងហើយក៏លើកទឹកចិត្តថាអត់អីទេយ៉ាងណាម៉ាក់នៅជាមួយកូនដែរពេលហ្នឹងខ្ញុំមានទឹកចិត្តឡើងវិញខ្ញុំថាខ្ញុំត្រូវបន្តទៅរៀនទៀតខ្ញុំមិនត្រូវចុះចាញ់ទេអញ្ចឹងបងប្អូនក៏ដូចគ្នានៅពេលដែលបងប្អូនមានបញ្ហាយើងទទួលបានការលើកទឹកចិត្តពីអាណាព្យាបាលវាអស្ចារ្យវាសំខាន់អញ្ចឹងព្រះក៏ដូចគ្នាបងចង់លើកទឹកចិត្តយើងឲ្យយើងប្រឹងបន្ថែមទៀតកុំអស់សង្ឃឹមបញ្ហាដែលយើងឆ្លងកាត់វាធ្វើយើងឈឺចាប់ពេលខ្លះវាឈឺរហូតដល់ថ្នាក់ថាយើងគួរតែបោះបង់ជីវិតខ្លួនឯងឬយ៉ាងម៉េចប៉ុន្តែនៅពេលដែលយើងមានព្រះអង្គរំលឹកយើងថាប្រឹងតទៀតងើបឡើងប្រឹងតកុំចោះចាញ់នៅបញ្ហានៅជីវិតយើងមានព្រះអង្គការពារកុំភ័យ
ta dùng to tiệt ta to bị có sam pram đó sam sam bốn sam pram sam bốn sam pram តើអ្នកណានឹងកាត់ទោសគេបានត្បិតព្រះគ្រីស្ទទ្រង់បានសុគតជំនួសគេហើយតែដែលថាទ្រង់រស់ឡើងវិញនោះមានទំនងជាងទ្រង់ក៏គង់នៅខាងស្ដាំនៃព្រះហើយជាអ្នកអង្វរជំនួសយើងរាល់គ្នាដែរតើអ្នកណានឹងពង្រត់យើងចេញពីសេចក្តីស្រឡាញ់របស់ផងព្រះគ្រីស្ទបានតើសេចក្តីទុក្ខលំបាកឬសេចក្តីវេទនាសេចក្តីបៀតបៀនសេចក្តីអត់ឃ្លានសេចក្តីអាក្រាតសេចក្តីអន្តរាយឬដាវឬអី បាទអរគុណបាទអញ្ចឹងយើងបន្តទៀតព្រះអង្គថាយ៉ាងម៉េច34តើអ្នកណាអាចនឹងកាត់ទោសគេបានត្បិតព្រះគ្រីស្ទសុគតជំនួសអញ្ចឹងពេលដែលព្រះអង្គសុគតជំនួសយើងបានស្អាតនៅពេលដែលយើងទទួលយកព្រះយើងបានរួចពីបាបហើយព្រះអង្គបានរស់ឡើងវិញយើងដឹងហើយថាព្រះរបស់យើងមិនមែនព្រះអង្គសុគតហើយព្រះអង្គចាញ់សេចក្តីស្លាប់មិនរស់ទេគឺព្រះអង្គរស់ឡើងវិញព្រះអង្គសុគតតែ3ថ្ងៃហើយរស់ឡើងវិញអញ្ចឹងយើងអរគុណព្រះអង្គដែលសប្តាហ៍ថ្ងៃនេះយើងរស់នៅក្នុងប្រទេសកម្ពុជាហើយយើងក៏មានច្បាប់ការពារនៅក្នុងការផ្សាយដំណឹងល្អដែរប៉ុន្តែខ្ញុំចង់លើកទឹកចិត្តថាកាលពីជំនាន់ដើមអ្នកបម្រើព្រះអង្គលំបាកជាងយើងឆ្ងាយណាស់អ្នកបម្រើព្រះអង្គត្រូវជួបការបៀតបៀនរហូតដល់ជីវិតក៏មានហើយអ្នកបម្រើព្រះអង្គត្រូវរៀបចំខ្លួនធ្វើដំណើរដោយថ្មើរជើងពេលខ្លះដូចជាមានជិះសំពៅជិះអីដែរតែមានតិចទេជិះសំពៅនឹងភាគច្រើនពួកគាត់ថ្មើរជើងធ្វើដំណើរដើម្បីយកសេចក្តីសម្បត្តិទៅទីក្រុងមួយព្រោះពេលនោះព្រះគម្ពីរអត់ទាន់បានហើយសពគ្រប់ដូចយើងសពថ្ងៃនេះទេឆ្លុះបញ្ចាំងអំពីការដែលយើងរស់នៅឲ្យបានស័ក្តិសមជាមួយនឹងព្រះគុណដែលព្រះអង្គបានសុគតជំនួសយើងគឺយើងប្រឹងប្រែងស្វែងយល់ហើយធ្វើកិច្ចការងារជាអ្នកផ្សាយនឹងល្អដោយបទចម្រៀងមិញយើងច្រៀងថាម៉េចលោកីងងឹតពោពេញទៅដល់អំពើបាបអញ្ចឹងយើងស្វែងយល់អំពីព្រះបន្ទូលយើងអាចយល់ថាយើងចង់ទទួលបានសេចក្តីសង្គ្រោះហើយយើងខ្លាចជាកូនព្រះអង្គយើងត្រូវធ្វើកិច្ចការនៃការផ្សាយដំណឹងល្អនេះទៅមនុស្សផ្សេងទៀតអញ្ចឹងតើអ្វីអាចពង្រត់យើងចេញពីព្រះអង្គបានក្នុងគម្ពីរបានប្រៀបធៀបជាច្រើនតើការអត់ឃ្លានឬក៏សេចក្តីអន្តរាយការបៀតបៀនពេលខ្លះយើងជឿព្រះអង្គគេថាយ៉ាងម៉េចជនជាតិខ្មែរព្រះឯងមិនជឿទៅជឿព្រះគេយល់ច្រឡំថាព្រះអង្គជាព្រះរបស់សាសដតីសាសអាមេរិកសាសបារាំងអីចឹងទៅអញ្ចឹងតែក្នុងព្រះបន្ទូលបានប្រាប់ថាព្រះអង្គជាព្រះគ្រប់ជាតិសាសទាំងអស់អ្នកណាដែលទទួលយកព្រះអង្គសុគតជំនួសរួចពីបាបអញ្ចឹងព្រះអង្គជាព្រះរបស់កម្ពុជាដែរព្រោះព្រះអង្គថាព្រះអង្គជាព្រះនៃគ្រប់ជាតិសាសអញ្ចឹងព្រះអង្គមិនប្រកាន់សាសទេព្រះអង្គមិនថាព្រះអង្គសង្គ្រោះតែអាមេរិកសង្គ្រោះតែអីគេបារាំងអីកម្ពុជាព្រះអង្គមិនសង្គ្រោះមិនមានទេព្រោះព្រះអង្គជាព្រះនៃគ្រប់ជាតិសាសអញ្ចឹងកុំឲ្យបាក់ទឹកចិត្តកុំឲ្យយល់ច្រឡំអញ្ចឹងកន្លែងនេះប្រាប់យើងថាម៉េចនៅពេលដែលយើងជាប់ជាមួយនឹងព្រះអង្គនៅពេលដែលគេបៀតបៀននៅពេលដែលគេធ្វើទុកមកកាន់យើងអធិដ្ឋានទៅកាន់ព្រះអង្គបានយើងទូលទៅកាន់ព្រះអង្គបានហើយយើងឆ្លើយតបដោយការដែលយល់អំពីព្រះបន្ទូលរបស់ព្រះមិនមែនថាត្រូវបានគេថាឲ្យដោយព្រោះតែព្រះយេស៊ូវឲ្យបោះបង់លែងរៀនលែងស្ដាប់ព្រះបន្ទូលព្រះអង្គមិនមែនទេនៅពេលដែលយើងចុះខ្សោយជីវិតយើងនឹងកាន់តែឆ្ងាយពីព្រះហើយយើងនឹងកាន់តែកដោយកដែងទៅនៅពេលដែលយើងនៅជិតព្រះអង្គឃុំគ្រងថែរក្សាយើងព្រះអង្គផ្ដល់សេចក្តីសុខសាន្តឲ្យយើងព្រះអង្គផ្ដល់ការពុតគង់ឲ្យយើងពេលខ្លះយើងមើលអត់ឃើញទេព្រោះថាព្រះអង្គទ្រង់ជាព្រះអង្គរៀបចំយ៉ាងណាយើងអត់ដឹងភ្លាមទេប៉ុន្តែដូចខ្ញុំតែងតែនិយាយថាព្រះអង្គមិនដែលទុកយើងចោលទេព្រះអង្គតែងតែរៀបចំទៅតាមអ្នកណាម្នាក់ដែលព្រះអង្គទ្រង់សព្វហេតុក្នុងការជួយយើងក្នុងការដែលផ្ដល់នៅការលើកទឹកចិត្តឲ្យយើងក្នុងការដែលយល់ថាយើងត្រូវការអ្វីនោះឯងអញ្ចឹងព្រះអង្គរៀបចំផែនការសម្រាប់ជីវិតរបស់មនុស្សដែលទទួលយកព្រះអង្គអញ្ចឹងពេលដែលបងប្អូនរៀននៅមេរៀននេះហើយ
សេចក្តីស្រឡាញ់ដ៏លើសលប់នេះគឺវាមិនមែនត្រឹមតែជាសេចក្តីស្រឡាញ់ធម្មតាទេពាក្យថាលើសលប់នេះគឺច្រើនមែនតើហើយព្រះអង្គយល់គ្រប់យ៉ាងទ្រង់ជាព្រះដែលទ្រង់មានប្រាជ្ញាញាណដែលព្រះអង្គទ្រង់យល់គ្រប់យ៉ាងថាកូនព្រះអង្គត្រូវការអីអញ្ចឹងសុវត្ថិភាពមួយថាយើងអាចទូលទៅកាន់ព្រះអង្គយើងអាចយល់នៅបំណងប្រាថ្នាព្រះអង្គតាមរយៈព្រះបន្ទូលរបស់ព្រះកុំឲ្យចោះចាញ់នៅការបៀតបៀនកុំឲ្យចោះចាញ់នៅភាពដែលធ្វើឲ្យយើងចាក់ឆ្ងាយពីព្រះអង្គមិនថានៅក្នុងកលៈទេសៈណាក៏ដោយពេលខ្លះគិតថាថ្ងៃអាទិត្យជាថ្ងៃដែលសប្បាយជាថ្ងៃដែលកំសាន្តហេតុអីក៏យើងលះបង់ពេលវេលាមកថ្វាយបង្គំព្រះអង្គហេតុអីក៏យើងលះបង់ពេលវេលាមករៀនព្រះបន្ទូលព្រះអង្គប៉ុន្តែក្នុងព្រះគម្ពីរប្រាប់ថាអ្នកណាដែលចូលមករកព្រះអង្គអ្នកនោះនឹងបានសេចក្តីសុខសាន្តអ្នកនោះនឹងបានពរជាមនុស្សដែលមានពរណានៅក្នុងម៉ាថាយព្រះគម្ពីរម៉ាថាយបានប្រាប់ដូច្នេះមនុស្សដែលមានពរយើងទាំងអស់គ្នាចង់បានពរមែនទេអត់មានអ្នកណាចង់ក្តៅក្តៅទេចង់បានពរចង់បានការលើកទឹកចិត្តចង់បានការស្រឡាញ់សេចក្តីស្រឡាញ់ពីអ្នកជុំវិញខ្លួនយើងតែកុំភ្លេចថាព្រះអង្គក៏ស្រឡាញ់យើងដែរឲ្យតែយើងចូលមករកព្រះអង្គអញ្ចឹងសូមកុំឲ្យអ្នកណាលបួងយើងពង្រត់យើងចេញពីព្រះអង្គបានឲ្យសោះយើងត្រូវតែសម្លឹងទៅក្នុងព្រះបន្ទូលហើយបន្តនៅក្នុងការលើកទឹកចិត្តបន្តនៅក្នុងការរស់នៅក្នុងជីវិតដែលថ្វាយទៅកាន់ព្រះអង្គទោះបីឧបសគ្គយ៉ាងណាក៏ដោយយើងត្រូវតែទុកចិត្តទៅកាន់ព្រះអង្គហើយពិចារណាខ្ញុំលើកទឹកចិត្តម្ដងហើយម្ដងទៀតមិនមែនរៀននៅទីនេះហើយទៅដល់ផ្ទះវិញយើងអត់ពិចារណាយើងអត់បានយល់ទេយើងត្រូវតែពិចារណាបងប្អូនប្រហែលជាមានគម្ពីរបកប្រែចាស់គម្ពីរសញ្ញាថ្មីកាលហ្នឹងដូចជាចែកនៅបណ្ឌកិច្ចកុមារដែរអញ្ចឹងទៅដល់ផ្ទះបើកមើលបន្ថែមឲ្យអានផងអានឲ្យស្វែងយល់ខ្លួនឯងហើយពិចារណាបន្ថែមទៀតណាតោះយើងបន្តទៅ36 37បាទដូចមានសេចក្តីចែងទុកមកថាយើងខ្ញុំត្រូវគេសម្លាប់វល់ព្រឹកវល់ល្ងាចដោយយល់ដល់ទ្រង់គេរាប់យើងទុកដូចជាជាមដែលសម្រាប់សម្លាប់ទេគឺក្នុងសេចក្តីទាំងនោះយើងខ្ញុំវិសេសលើសជាងអ្នកដែលមានជ័យជំនះទៅទៀតដោយសារព្រះអង្គដែលទ្រង់ស្រឡាញ់យើងបាទអរគុណអញ្ចឹងកន្លែងនេះរឿងធ្ងន់បន្តិចណាប្រហែលជាស្ដាប់ទៅថាយើងត្រូវគេធ្វើបាបរាល់ព្រឹករាល់ល្ងាចមែនកាលពីជំនាន់ដើមអ្នកបម្រើរបស់ព្រះអង្គត្រូវគេបៀតបៀនរហូតដល់ជីវិតសាវករបស់ព្រះអង្គនីមួយៗតែតែរងទុក្ខជាច្រើនប៉ុន្តែអរគុណព្រះអង្គយើងសពថ្ងៃនេះអត់មានអ្នកណាធ្វើទុក្ខយើងដល់ជីវិតទេអញ្ចឹងយើងនៅតែមានឱកាសនៅក្នុងការផ្សាយដំណឹងល្អបន្ថែមទៀតណាយើងមិនដល់ថ្នាក់បៀតបៀនដល់ជីវិតដូចសាវករបស់ព្រះអង្គទេអញ្ចឹងក្នុងព្រះបន្ទូលនេះបានរាប់សេចក្តីទុក្ខលំបាកទៅជាជ័យជំនះទៅជាសេចក្តីជ័យជំនះវិញជាគន្លឹះមួយយ៉ាងល្អថាយើងអាចនិយាយបានថារាល់បញ្ហាវាជាមេរៀនវាជាគន្លឹះឲ្យយើងដើរទៅរកភាពជោគជ័យមានជ័យជំនះអញ្ចឹងយើងត្រូវដឹងថាយ៉ាងណាក៏ដោយយើងត្រូវតែដើរទៅមុខដោយពឹងអាងទៅលើព្រះអង្គហើយយើងដឹងថានៅពេលដែលបញ្ហាកន្លងផុតទៅយើងនឹងបានជ័យជំនះអញ្ចឹងដើរឆ្លងកាត់ឬក៏ឆ្លងកាត់ដោយស៊ូទ្រាំលំបាកបន្តិចចុះនៅលើផែនដីនេះឲ្យតែយើងបានចិត្តព្រះអង្គឲ្យតែយើងបានទទួលសុវត្ថិភាពផ្នែកអបលង្វិញ្ញាណយើងស៊ូលំបាកទៅចុះមិនថាការបៀតបៀនមិនថាជំងឺគឺស្កាត់មិនថាបញ្ហាផ្សេងយើងតែងតែត្រូវបានជួបប្រទះយើងតែងតែត្រូវបានបំបាក់ប៉ុន្តែបើយើងអត់បាក់ទេយើងនឹងបានជ័យជំនះបើយើងប្រឹងឲ្យបានរួចហើយពឹងអាងទៅលើព្រះអង្គមិនមែនដោយកម្លាំងយើងនឹងបានរួចហើយបានជ័យជំនះពិសេសកន្លែងនេះណាអញ្ចឹងដោយសារព្រះអង្គទ្រង់ណាស្រឡាញ់យើងក្នុងគម្ពីរនេះណាយើងមានជ័យជំនះដោយសារព្រះអង្គស្រឡាញ់យើងព្រះអង្គគង់នៅជាមួយយើងហើយកន្លែងខ38សូមផ្ទៀង38វាជាចំណុចមួយដែលយើងទាំងអស់គ្នា
ត្រូវតែពិចារណាឲ្យសំខាន់ណាយើងត្រូវតែដាក់ទឹកចិត្តក្នុងការដែលជឿជាក់ថាទោះបីមានរឿងអីក៏ដោយព្រះអង្គមិនបោះបង់ចោលយើងទេ38 39មកចប់តែម្ដងទៅបាទ បាត់ខ្ញុំជឿជាក់ថាទោះស្លាប់ឬរស់ពួកទេវតាឬអំណាចអ្វីការអ្វីនៅជាន់នេះឬទៅមុខឬអត្តរិទ្ធអ្វីទីមានកម្ពស់ទីជម្រៅឬរបស់អ្វីដែលកើតមកឯទៀតក្តីនោះពុំអាចនឹងពង្រត់យើងចេញពីសេចក្តីស្រឡាញ់របស់ព្រះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវជាព្រះអម្ចាស់នៃយើងរាល់គ្នាទៅបានឡើយ ចប់បាទអរគុណចំណុចនេះសំខាន់ណាបងប្អូនយើងត្រូវតែយ៉ាងម៉េចដាក់ចិត្តដាក់កាយហើយទុកចិត្តទៅលើព្រះអង្គណាថាយ៉ាងម៉េចខ្ញុំជឿជាក់ថាទោះបីសេចក្តីស្លាប់មកដល់ឬក៏អំណាចអ្វីបង្រាត់យើងចេញពីព្រះអង្គក៏យើងមិនត្រូវចោះចាញ់ដែរណាទោះបីសេចក្តីលបួងយ៉ាងណាក៏ដោយខ្ញុំនិយាយបើកមុខកញ្ចក់និយាយភ្ជាប់បន្តិចអំពីជីវិតយើងខាងក្រៅថារដូវនេះវាជារដូវចូលឆ្នាំខ្មែរប្រពៃណីជាតិខ្មែរហើយយើងដឹងហើយថាផ្នែកឯលោកីគឺគេតែងតែធ្វើនៅកម្មវិធីជាច្រើនហើយធ្វើនៅតលៀមទម្លាប់ជាច្រើនអញ្ចឹងពេលខ្លះវាជាសេចក្តីលបួងដល់យើងដែរថាយ៉ាងម៉េចគេសប្បាយអ៊ូអគេធ្វើនេះធ្វើនោះសប្បាយអ៊ូអហើយយើងនៅតែមករៀនយើងនៅតែមកស្ដាប់ព្រះបន្ទូលព្រះអង្គអញ្ចឹងនេះជាអាចជាសេចក្តីលបួងមួយបងប្អូនចាញ់នៅសេចក្តីលបួងហើយបងប្អូនទៅតាមគេទៅហើយលែងស្ដាប់ព្រះបន្ទូលព្រះអង្គនោះមិនមែនជាការល្អទេតែអរគុណព្រះអង្គហើយអរគុណបងប្អូនដែរថ្ងៃនេះបានជួបជុំគ្នាណាទោះបីគៀកចូលឆ្នាំក៏ដោយអ្នកខ្លះគាត់មានការរវល់អ្នកខ្លះគាត់ទៅស្រុកទៅអីគាត់ទៅលេងតែអរគុណហើយយើងប្រហែលអ្នកនេះនៅជាប់ជាមួយនឹងព្រះបន្ទូលរបស់ព្រះហើយទោះបីយ៉ាងណាក៏ដោយយើងទទួលបានការលើកទឹកចិត្តថ្ងៃនេះថាព្រះអង្គមិនចាក់ចេញពីយើងទេទោះបីមានបញ្ហាយ៉ាងណាក៏ដោយហើយយើងមិនគួរយើងមិនត្រូវឲ្យសេចក្តីអ្វីក៏ដោយឬក៏អ្នកណាក៏ដោយពង្រត់យើងចេញពីព្រះអង្គបានទេយើងត្រូវតែចាំអំពីសេចក្តីស្រឡាញ់ដ៏លើសលប់មួយហ្នឹងហើយយើងបន្តរស់នៅបានសមស្របទៅតាមបំណងផែនទីព្រះអរគុណថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេសូមព្រះប្រទានពរហើយយើងបន្តក្នុងការពិចារណារបស់គ្នាអរគុណចា៎បាទ